នេះជាវីដេអូទី3ដែលខ្ញុំបានចែកចាយអំពី scam alert ហើយប្រធានបទថ្ងៃនេះគឺយើងនឹងនិយាយអំពី e-commerce scam ឬក៏ការឆបោកទាក់ទងនឹងការទិញឬលក់ទំនិញនៅក្នុងអ៊ីនធឺណិត e-commerce scam គឺជាការបោកប្រាស់តាមអ៊ីនធឺណិតមួយដែលក្រុមជនធ្វើវិធីបោកប្រាស់ដល់អ្នកទិញតាមរយៈការផ្ដល់នៅផលិតផលខ្ចោតផលិតផលคล้ายៗតាមរយៈការបញ្ចុះតម្លៃមិនសឹងដែលគួរឲ្យជឿបានអញ្ចឹងបន្ទាប់ពីទទួលបានលុយពីជនរងគ្រោះហើយអញ្ចឹងមានវិធី2ដែលក្រុមជនធ្វើទី1គឺកាត់ផ្ដាច់ទំនាក់ទំនងទី2បញ្ជូនអីវ៉ាន់ទៅដល់អ្នកទិញដែរប៉ុន្តែគឺផលិតផលដែលអន់คล้ายៗក៏គុណភាពអញ្ចឹងនេះគឺជារូបភាពនៃe-commerce scam អញ្ចឹងឧក្រិដ្ឋជនបានប្រើមធ្យោបាយជាច្រើន platform ជាច្រើនដូចជា social media website ឬក៏តាម app ក៏មានដែរឧទាហរណ៍ស្រុកខ្មែរវិញគឺមានច្រើននៅក្នុង e-commerce scam នឹងដែលឧក្រិដ្ឋជនគាត់បានលក់ផលិតផលខ្យល់ឬក៏ផលិតផលដែលមិនមាននៅក្នុង Facebook គ្រប់អញ្ចឹងថ្មីៗគឺឃើញមានការបង្ក្រាបច្រើនតែខាងអាជ្ញាធរគឺគាត់ធ្វើបានល្អមែនទែនក្នុងការបង្ក្រាបនៅជនដែលឆបោកតាមរយៈការលក់ផលិតផលនេះឧទាហរណ៍ខ្លីៗគឺនៅក្នុងក្រុមមានច្រើនមិនថាគ្រប់លក់ទូរស័ព្ទគ្រប់លក់កាមេរ៉ាគ្រប់លក់ធុងបាសឬក៏ speaker sound system អីជាដើមអញ្ចឹងគាត់លក់ផលិតផលហ្នឹងប៉ុន្តែមើលតម្លៃគឺថោកដែលមិនគួរឲ្យជឿណាឧទាហរណ៍គាត់លក់ iPhone 12 Pro Max នៅក្នុងតម្លៃក្រោម$100កាមេរ៉ាមួយកាមេរ៉ា professional មួយលក់តម្លៃក្នុងតម្លៃ$100អីជាដើមអញ្ចឹងមើលទៅវាថោកមែនតើប៉ុន្តែផលិតផលគឺវាល្អដែលធ្វើឲ្យគ្រប់គ្នាចង់បានអញ្ចឹងអ្នកដែលគាត់អត់បានសិក្សាពីប្រភពអ្នកលក់នឹងឲ្យបានច្បាស់លាស់គឺគាត់ចាញ់បោកឯងអញ្ចឹងតាមរយៈព័ត៌មានដែលខាងអាជ្ញាធរបង្ក្រាបបានគឺមានអ្នកចាញ់បោកជាច្រើនអ្នកខ្លះបង់$100 $120 $130អញ្ចឹងគឺច្រើនអញ្ចឹងពេលដែលគាត់ទទួលបានលុយពីជនរងគ្រោះហើយគឺកាត់ប្រតិទិនប្លុកចោលតែម្ដងនេះគឺជារូបភាពដែលងាយដែលយើងមើលឃើញនៅក្នុងស្រុកខ្មែរយើងជាក់ស្ដែងមានមួយទៀតគឺអ្នកដែលបន្លំធ្វើជាក្រុមហ៊ុនធំឬក៏កន្លែងធំឧទាហរណ៍ដូចជា Eon Mall, Samsung City, Eon, Chipmunk Mall គឺគេបន្លំធ្វើជា page អស់ទៅនឹងដែលមើលទៅដូចជា page របស់ក្រុមហ៊ុននោះមែនតើអញ្ចឹងគេលក់ផលិតផលអេឡិចត្រូនិកផ្សេងៗដូចជានាឡិកាឆ្លាតវៃកាសអីជាដើមអញ្ចឹងគេលក់នៅក្នុងតម្លៃទាបជាង original price ឧទាហរណ៍ដូចជាគេលក់ iWatch Series 10យើងដឹង iWatch Series 10តម្លៃទីផ្សារគឺជាមួយ$400ប៉ុន្តែគេលក់នៅក្នុង page คล้ายៗហ្នឹងក្នុងតម្លៃប្រហែលជា$40-50អីទេហើយគេឲ្យ link មួយដើម្បីយើងចូលទៅទិញខ្ញុំមិនដឹងថាយើងទទួលបានអីវ៉ាន់ឬមិនបានទេអញ្ចឹងបើទទួលបានអីវ៉ាន់ក៏មិនមែនជាផលិតផលមែនតែនអញ្ចឹងតើធ្វើយ៉ាងម៉េចដើម្បីការពារខ្លួនយើងទាំងអស់គ្នានេះកុំឲ្យចាញ់បោកក៏កុំឲ្យខ្លាចជាជនរងគ្រោះដោយសារតែការឆោបបោកតាមរយៈការទិញលក់តាមអ៊ីនធឺណិតនេះច្បាស់ទី1ងាយទេពេលណាយើងឃើញគេលក់ផលិតផលណាមួយដែលថោកដែលមិនគួរជឿដែលភាសាអង់គ្លេសគេថា it's too good to be true បានន័យថាពិបាកនឹងជឿណាតម្លៃប៉ុណ្ណឹងណាយើងឈប់សិនគិតមើលសិនថាតើអ្នកលក់ជានរណាជាមនុស្សមែនតើឬក៏ជាមនុស្សខ្លៃៗសិក្សាពីប្រភពរបស់ពួកគាត់ឲ្យបានច្បាស់ប្រសិនបើយើងអត់មានចម្លើយទៅលើប្រភពថាពួកគាត់ជានរណាមកពីណាលក់នៅណាអីទេយើងកុំទិញអសោះកុំបោះលុយចូលអសោះដើម្បីកុំឲ្យខ្លាចទៅជាជនរងគ្រោះនៃការឆបោកនេះដូច្នេះគឺមានតែខ្លួនយើងទេដែលជាអ្នកបញ្ឈប់ឬក៏អាចការពារខ្លួនយើងពីការឆបោកនេះបានគ្មានអ្នកការពារខ្លួនយើងបានទេចឹងបើឃើញអីមួយមិនច្បាស់លាស់សូមកុំបន្ថយទៅទិញវាអីសោះមិនថានៅក្នុងតម្លៃថោកប៉ុណ្ណាក៏ដោយហើយសំណួរមួយទៀតហើយបងប្អូនឆ្ងល់ថាចុះបើខ្ញុំខ្លាចជាជនរងគ្រោះហើយហ្នឹងខ្ញុំបានចាញ់បោកគេហើយហ្នឹងតើខ្ញុំធ្វើបែបណាអញ្ចឹងនៅក្នុងប្រទេសកម្ពុជាយើងគឺមាននាយកដ្ឋានមួយដែលទូបន្ទុកផ្នែកបទល្មើស
បច្ចេកវិទ្យាបាត់មកតាមអ៊ីនធឺណិតហ្នឹងយុគឋាននោះគឺមានឈ្មោះថាយុគឋានប្រឆាំងបាត់មុខបច្ចេកវិទ្យាដែលបងប្អូនអាចដាក់ពាក្យបណ្ដឹងទៅយុគឋាននឹងបានឬក៏ដាក់ពាក្យបណ្ដឹងទៅតាមស្នងការដ្ឋាននគរបាលរាជធានីខេត្តដែលមានការិយាល័យប្រឆាំងបាត់មុខបច្ចេកវិទ្យានឹងឬក៏បងប្អូនអាចឆាតទៅនាយកដ្ឋានហ្នឹងតាមរយៈ Facebook ដែលខ្ញុំបានបង្ហាញនៅលើ screen ស្រាប់អញ្ចឹងខ្ញុំសង្ឃឹមថាយើងនឹងជួយរាយការណ៍ទាំងអស់គ្នាប្រសិនបើនឹងមានករណីនេះកើតឡើងខ្ញុំមិនអ្នកធ្វើការហ្នឹងទេប៉ុន្តែខ្ញុំជួយផ្សព្វផ្សាយបន្តដើម្បីក្រានរំលឹកដល់អ្នកដែលធ្លាប់ចាញ់បោកឲ្យជួយធ្វើការរាយការណ៍ទៅដើម្បីបោះសម្អាតអ្នកដែលធ្វើការបោកប្រាស់ហ្នឹងឲ្យអស់ចេញពីប្រទេសយើងដើម្បីឲ្យការទិញលក់ដូរអនឡាញនៅក្នុងប្រទេសកម្ពុជាយើងកាន់តែមានសុវត្ថិភាពបន្តទៅទៀតអរគុណច្រើនបងប្អូនខ្ញុំមានតែប៉ុណ្្នឹងសម្រាប់ជាការក្រានរំលឹកខ្លីៗនៅក្នុងការបោកប្រាស់នៅក្នុងបណ្ដាញអ៊ីនធឺណិតនេះយើងជួបគ្នានៅវីដេអូលើកក្រោយទៀត